ព្រៃមិត្ត្យទេមេត្រីកន្ត្យាផៃពេលឆ្លង COVID-19 ស្ថានភាពសុខភាពតារាកំផែងណាគមកាន់តែដុនដាមក្នុងបន្ទប់ ICU ពលរដ្ឋប្រទេសថៃមហាជនគ្រប់គ្នាប្រកាសជាបានជ្រាបផៃថាមានតារាជាច្រើននៅក្នុងប្រទេសថៃដែលបានឆ្លងជំងឺ COVID-19 ក្នុងនោះក៏មានលោកណាគម ដែលជាតារាកំ plaign នឹងជាពិធីករមួយរូបក្នុងជួសិល្បៈផងដែរក្នុងរយៈពេលកន្លងទៅនេះលោកណាកុំបានធ្វើតេស្តហើយឃើញវិជ្ជមានកូវីដ19បន្ទាប់ពីមានពាក្យព័ន្ធនិងអ្នកមានជំងឺមួយនេះក៏ត្រូវបានចូលសម្រាប់នៅមន្ទីរពេទ្យរហូតដល់តៃចេដាញ់ប៉ុន្តែរយៈពេលថ្មីថ្មីនេះកូនស្រីរបស់លោកណាកុំគឺមានឈ្មោះថា អាយណាបាឆារិននិងប្អូនប្រុសបានចិញ្ញមករៀបរាប់ពីអាការៈរបស់ឪពុកខ្លួនរៀបរាប់ទាំងទឹកភ្នែកព្រោះលោកពេលនេះកំពុងតែសម្រាប់ព្យាបាលនៅក្នុងបន្ទប់ ICU ដែលជាបន្ទប់សង្គ្រោះបន្ទាន់សម្រាប់អ្នកមានជំងឺធ្ងន់ធ្ងរដោយសារតែសួតរបស់លោកត្រូវបានមួយរងជួលដល់ខាងក្នុងទៅហើយ ក្នុងនោះក៏មានពិធីក៏ដល់លបីម្នាក់ក្នុងប៉ុស្តិ៍ទូរទស្សន៍1បានបង្ហើបបន្ថែមពាក្យព័ន្ធនឹងอาการធ្ងន់របស់លោកណាកុំថាឥឡូវនេះอาการរបស់លោកណាកុំគឺមិនសូវល្អនោះទេគឺត្រូវបានដាក់ខ្យល់អុកស៊ីសែនដើម្បីជំនួយក្នុងការដកដង្ហើមព្រោះតែโรคសញ្ញារលាកសួតព្រមទាំងខ្សោយតម្រង់នោមផងដែរសពថ្ងៃនេះស្ថានភាពកាន់តែយ៉ាប់យ៉ឺនហើយដូច្នេះខ្ញុំចង់ឲ្យអ្នករាល់គ្នា ផ yep ្ញើការលើកទឹកចិត្តលោកណាកំផងសង្ឃឹមថាលោកឆាប់ជាពីជំងឺ Covid-19 នេះចា៎នេះគឺជាស្ថានភាពបច្ចុប្បន្នរបស់តារាកំ pl ែងដល់លបីឈ្មោះគឺលោកណាកំ។ព្រៃមិត្តប្រហែលជាបានស្គាល់ហើយដោយសារតើខ្សែភាពយន្តជាច្រើនលោកធ្លាប់បានសម្ដែងទទួលបានការគ្រប់គ្រងខ្លាំងមែនតើ។ស្ថានភាពលោកគឺកាន់តែដុនដាបខ្លាំង។ COVID-19 កំពុងតែវាយលុកសាសួតលោកដល់ខាងក្នុងហើយលោកកំពុងតែត្រូវសម្រុះបន្ដនៅក្នុងបន្ទប់ ICU ដោយមានខ្យល់អុកស៊ីសែនជំនួយសម្រាប់ដកដង្ហើមជានិច្ចពេលនេះលោកយ៉ាប់យ៉នខ្លាំងមែនទែនសូមជូនពរឲ្យលោកឆាប់ជាសះស្បើយពីជំងឺដ៏កាចសាហាវនេះចាហើយតេតតងនូវពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអគុណសូមគោរពលា